សម្រាប់គ្នាយើងដែលមានបំណងចង់ទិញ iPhone ពីសាររដ្ឋអាមេរិកខ្ញុំគិតថាបងប្អូនអាចធ្វើការពិចារណាម្ដងទៀតកម្អោយការទិញហ្នឹងខុសតាមបទពិសោធន៍របស់ខ្ញុំខ្ញុំធ្លាប់ខុសម្ដងដែរអញ្ចឹងខ្ញុំគិតថាគ្នាយើងដែលមានបងប្អូននៅសាររដ្ឋអាមេរិកហើយចង់ទិញ iPhone 2ខ្ញុំគិតថាទិញទៅតម្លៃហ្នឹងធូរជាងស្រុកយើង2%ខ្ញុំខ្ញុំចាំដល់កោចំនួនខ្ញុំហ្នឹង iPhone 4S ចេញតបងខ្ញុំចង់ធ្វើការទិញពីសាររដ្ឋអាមេរិកដែរតែខ្ញុំមើលតម្លៃក្នុង Website Apple គឺវាធូរ ប៉ុន្តែការគិតរបស់ខ្ញុំគឺខុសច្រាសបញ្ហាមួយហ្នឹងអញ្ចឹងអំម្ចាស់បងប្អូនតិញពីសាររអាមេរិកបងប្អូនត្រូវការពិចារណាមុនសិនអំក្នុងនេះខ្ញុំសំខាន់ចែងជា2តើតូវការតិញអန္တရာယ်ដែលបងប្អូនឃើញនៅក្នុង Apple website ហ្នឹងនៅក្នុង website របស់ Apple ហ្នឹង គឺມັນមិនមែនជាតម្លៃដែលកឹកពុនរួចទេគឺជាតម្លៃដែលដកពុនរួចអញ្ចឹងអ៊ំឧទាហរណ៍តែខ្ញុំចង់ទិញ iPhone 13 Pro អញ្ចឹងខ្ញុំចុច Buy ហើយបន្តមកទៀតអ៊ំខ្ញុំខ្ញុំនឹងធ្វើការ select ទាំងអស់នឹងអញ្ចឹងឧទាហរណ៍ខ្ញុំ select 13 Pro Max អញ្ចឹងតម្លៃវាមួយ199ដុល្លារមែនអត់ហើយបងប្អូន select ពណ៌យើង select តហុំវិញជាดำហើយជាดำទៅតាមនឹងអញ្ចឹងបងប្អូននឹងឃើញថា តម្លៃតម្លៃចុងក្រោយរបស់វាហ្នឹងអញ្ចឹងបងប្អូននឹងឃើញតម្លៃចុងក្រោយហ្នឹងគឺប្រហាក់ប្រហែលជា199ដុល្លារប៉ុន្តែបងប្អូនត្រូវចាំថាតម្លៃហ្នឹងគឺមិនតម្លៃក្រិតពុនទេនៅក្នុងសហរដ្ឋអាមេរិកមិនថាបងប្អូនទិញអីក៏ដោយគឺរត់គេយកពុនអញ្ចឹងសម្រាប់ iPhone សម្រាប់ បផាតអេលិចត្រូនិកហ្នឹងខ្ញុំអត់អត់ច្បាស់ថាប្រមាណភា%ទេបើនេះខ្ញុំអាចដឹងថាខ្ទង់ប្រហែលជាខ្ទង់20%ឬក៏20%ជាងអញ្ចឹងមានន័យថាបើ iPhone យ៉ាងតម្លៃ1100អញ្ចឹងបងប្អូនត្រូវការថែមខ្ទង់យ៉ាងអនក៏200ទៀតដែរ100ទៅ200ទៀតក្នុងការបងពុនហ្នឹងអញ្ចឹងតម្លៃនេះគឺមិនមែនជាតម្លៃដែលគិតពុនរួចទេបន្ទាប់ពីបងប្អូនដាក់ payment ដាក់ credit card ឲ្យហើយយើងជួយ continue ហ្នឹងគឺវានឹងបោកពុនឲ្យយើងទៀតឃើញគ្នាយើងដែរគាត់គិតហັງគាត់ចង់ទិញវាសាររម៉េចបានធូប មកបន្ថៃកៅដ ாய் គឺបងប្អូនត្រូវការបងប៉ុនហើយនេះជាចំណុចមួយហើយនៅថ្លៃដឹកទៀតបងប្អូនត្រូវការដឹកប៉ុន្តែបើបងប្អូនមានបងប្អូននៅអាមេរិកគាត់អាចយកឲ្យយើងយើងចំណាយថ្លៃដឹកប៉ុន្តែមកក្នុងការនេះបងប្អូនអត់មានទេបងប្អូនធ្វើការប្រើសេវីសឲ្យគេកំងអីឲ្យហ្នឹងគឺបងប្អូនត្រូវការចំណាយថ្លៃដឹកមកតង់ទៀតអញ្ចឹងវាធ្វើឲ្យការចំណាយបែបនេះគឺច្រើនមែនទែនហើយខ្ញុំខ្ញុំអត់រីខមែនឲ្យបងប្អូនទិញនៅក្រៅប្រទេសទេយើងអាចទិញស្រុកយើងបានតម្លៃវាដូចគ្នាមិនជាខុសគ្នាប៉ុន្មានទេអឺដោយ ចុចឡាំគាត់មើលទៅក្នុង iPhone website បន្តហើយគាត់អឺគាត់គិតថាតម្លៃប៉ុណ្្នឹងធូរប៉ុន្តែมันមិនមែនជាជ្រើសល្អហើយហើយនេះជាការជួយម្លេរបស់ខ្ញុំខ្លីមួយហើយអរគុណច្រើនហើយខ្ញុំជួបបងប្អូនបងប្អូនគ្នានៅវីដេអូក្រោយទៀត